គេថាបើចិត្តចង់រៀនគង់មានចំណេះបើចិត្តចង់ចេះគង់មានផលល្អត្រូវក៏ប៉ុន្តែបើចង់រៀនហើយមិនទៅសាលានោះក៏វាមិនចេះដែរតាមែនទេលបងឆៅឆៅហើយចុះចំណេះដឹងមិនមែននៅតែសាលាណាចំណេះដឹងគឺនៅអ៊ីវរីវៀមិននៅគ្រប់កន្លែងនោះតរៀនក្រោមដើមពោឬមានចំណេះដឹងអត់ចុះទៅនោះក៏មានដែរហើយដឹងថាដើមពោមួយមានអាយុកាលប្រមាណទេគេថាវិធីដោះស្រាយជំងឺក្រមានតែអ្នកក្រទេដែលដឹងបើសិនជាដឹងថាធ្វើយ៉ាងម៉េចទៅមានធ្វើយ៉ាងម៉េចទៅលែងក្រនោះបើអញ្ចឹងខ្ញុំមិនបាច់បង្ខំចិត្តបែកជាសង្សាររបស់ខ្ញុំនោះទេព្រោះតែបងក្រទៅថែអូនមិនបានបងសុំទោសនៃរឿងគ្រប់យ៉ាងព្រោះគ្រួសារក៏លៀនមិនអោយក្បែរស្រីអរគុណចិត្តតូចតន់សិនដោះប្រមើលទាំងអស់គ្នាសួរមួយមើលមិនដឹងវិធីដោះស្រាយហេតុអីក៏នៅតែក្រចុះហើយអាណាមិនចង់មានចុះហើយចុះមើលតើអ្នកមានមួយមិនមែនមិនធ្លាប់ក្រឯណាបើគិតថាគ្មានវិធីដោះស្រាយមិនរកវិធីដោះស្រាយវានៅតែប៉ុណ្្នឹងឯងតែបើគិតថាមានវិធីដោះស្រាយរកវិធីដោះស្រាយថ្ងៃណាមួយនឹងដូចបំណងក្បួនយុទ្ធសាស្ត្រស្នេហាបានប្រាប់ថាបើគូស្នេហ៍នៅជាមួយគ្នាមិនបានក៏បែកគ្នាទៅបើនៅជាមួយគ្នាឈឺចាប់ដដែលគួរតែរកអ្នកថ្មីរៀងខ្លួនទៅក្រៃវាល្អជាងនេះគង់តែមានវិធីដោះស្រាយទេហេតុអីក៏បយុះឲ្យគេបែកគ្នាដូច្នេះមិនតែបយុះហើយណាប្រាប់ឲ្យល្អតើនេះជាវិធីសាស្ត្របែកគ្នាម្ដងតែមើលបើចិត្តគេទាំងពីរអ្នកមិនអាចនឹកនីគ្នាមិនអាចវិលមករកគ្នាបើមានអ្នកថ្មីល្អជាងគឺល្អហើយតែបើនៅតែនឹកគ្នាស្កាត់រកគ្នាបើជុំជុំម្ដងទៀតច្បាស់ជាមិនងាយបែកទេគេថាបើគ្រប់គ្រងខ្លួនឯងមិនបានកុំគ្រប់គ្រងគេអ្នកខ្លះគ្រប់គ្រងមនុស្សដល់ទៅរាប់សិបអ្នកប៉ុន្តែនៅតែគ្រប់គ្រងខ្លួនឯងមិនបាននោះទេមែនហើយមានអាណាទៀតមានខ្លួនឯងក្នុងគ្រប់គ្រងកូនចៅដ៏ស្រីដាក់គេតើតែគេរត់ចោលអស់ព្រោះតែខ្ញុំជាមនុស្សមិនមែនពូកែដោយកម្មវិធី Smart Flex ឯណាបើ Smart Flex ទៅអាចគ្រប់គ្រងកម្មវិធីចំណូលចំណាយបានទាំងអស់ខ្ញុំមិនអាចដូច Smart Flex តើអ្នកកំពុងតែមានបញ្ហាក្នុងការគ្រប់គ្រងទិន្នន័យការលក់មែនដែរឬទេ Smart POS អាចជួយអ្នកបានជាកម្មវិធីគ្រប់គ្រងការលក់តាមប្រព័ន្ធកុំព្យូទ័រដែលមានភាពវៃឆ្លាតត្រូវតាមគោលបំណងនិងគោលដៅដែលអ្នកចង់បានតម្លៃពិសេសចាប់ផ្ដើមត្រឹមតែ300ដុល្លារតែប៉ុណ្ណោះងាយស្រួលគ្រប់គ្រងទិន្នន័យចំណូលចំណាយរបស់លោកអ្នកប្រើប្រាស់ជាលក្ខណៈអនឡាញគ្រប់ទីកន្លែងគ្រប់ពេលវេលានិងជំរុញអាជីវកម្មរបស់លោកអ្នកទទួលបានភាពជោគជ័យដែលនាំមកជូនដោយ Smart Flex